ទៀវសុំជួយបញ្ជាក់ថ្ងៃឆ្លងស្ពាននោះជុំទៀវបាទបាទទេសនាកំណាក់ទីគាយកាសទាហន្តុអមហេទស្សនវិចាររបស់យើងទាំងឡាយសូមប្តឹងបាទទេវតាទាំងឡាយដែលស្ថិតថែរក្សានៅដែនផែនទឹកទី2គរីបបតាមោមេឃអមវ័នចន្ទ្រៃហេមពៀនជាស្ថានរបស់ព្រះឥសីរបស់ដោយជ្រោះគហាទូទីឆាយចិត្តបពិតទេវតាស្ថិតថែរក្សានៅនាព្រះមហាស្វេតឆ័ត្រសម្បត្តិអរិយរតបាទសូមគោរពជម្រាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Deek Mue TV ជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបកកណ្ដាលខ្ញុំបាទសូមធ្វើវីដេអូជូនជាដំណឹងពិសេសមួយដល់បងប្អូនអំពីប្រតិការរបស់ចាមួយដែរគឺការធ្វើបុណ្យឆ្លងស្ពានបុរាណដែលជាស្ពានចម្លងរចនាបថអំពីស្ពានកំពង់ក្ដីដែលមានអាយុកាលរាប់រយឆ្នាំទៅហើយនោះយកមកចែករំលែកជាមួយបងប្អូនគឺវត្តស្ពានបុរាណចម្លងអំពីស្ពានកំពង់ក្ដីថ្មីត្បិតតែមិនដូច 100% ក្ដីក៏បានជាចំណែកតូចមួយដែលជាស្ពានបុរាណបានផុសឡើងនៅក្នុងទឹកដីវត្តសុទ្ធដែលមានម្ចាស់ទឹកម្ចាស់ដីគឺព្រះអង្គគ្រូធម្មវនៈវេស័យចន្ទមុនីហើយកម្មវិធីបុណ្យនេះធ្វើនៅថ្ងៃទី21-22ហើយលម្អិតយ៉ាងណាចាំបងប្អូនចូលទៅទស្សនាវីដេអូជំទាវដែលជាម្ចាស់ស្ពានគាត់ណែនាំណាបងប្អូនណាបាទតែខ្ញុំធ្វើវីដេអូនេះឡើងដើម្បីជម្រាបជូនដំណឹងដល់បងប្អូនដែលនៅក្នុងស្រុកក្ដីនៅក្រៅស្រុកក្ដីដែលមិនបានអញ្ជើញទៅផ្ទាល់ហើយខ្ញុំធ្វើវីដេអូនេះមិនមែនអំពាវនាវប្រកោកប្រកាសរកបងប្អូនចូលលុយជួយកាក់អីទេខ្ញុំសូមអធិស្ឋានបងប្អូនតាំងពីដើមមកខ្ញុំអត់ទទួលលុយកាក់ពីញាតិញោមទេណាសូមអធិស្ឋានម្ដងទៀតបាទខ្ញុំបានត្រឹមតែធ្វើវីដេអូជូនបងប្អូនមើលទស្សនាប៉ណ្ដឹងរឿងលុយកាក់បន្តទៀតអីគឺខ្ញុំសូមមិនទទួលទេតែក៏មានផ្សេងបងប្អូនអាចផ្ញើទៅបានណាបាទតែសួរថាខ្ញុំធ្វើវីដេអូនេះដើម្បីអីទី1ខ្ញុំធ្វើវីដេអូនេះដើម្បីជូនជាដំណឹងដល់បងប្អូនថាអូយើងមានកម្មវិធីហ្នឹងហើយក៏មិនដល់ន័យថាបំពេញនេះឲ្យបងប្អូនត្រូវទៅដែរគឺគ្រាន់តែជម្រាបជូនជាដំណឹងថាបងប្អូនមិនបានទៅក្តីបងប្អូននៅក្នុងស្រុកក្រៅស្រុកមិនបានទៅក្តីក៏នឹងបានឃើញវីដេអូទិដ្ឋភាពវីដេអូទាំងមូលដែលខ្ញុំបកណាខ្ញុំបាទនឹងទៅផ្ដិតយករូបភាពនៅក្នុងវត្តសុទ្ធនៅថ្ងៃបុណ្យឆ្លងស្ពានបុរាណនោះតាមពិតទៅខ្ញុំបកណាខ្ញុំបាទបានទៅវត្តសុទ្ធតាំងពីថ្ងៃទី11រយៈពេល5យប់6ថ្ងៃនៅឯវត្តសុទ្ធតាំងតាពីរៀបចំដំបូងបើឲ្យមែនទេទៅខ្ញុំបានថតសកម្មភាពព្រះអង្គតាំងពីអត់តព្រះអង្គអត់តន់ល្បីខ្លាំងនៅវត្តនៅវាលស្រែវាលស្រលនៅឡើយទេរហូតដល់លើហ្នឹងគឺមានមនុស្សរាប់ម៉ឺនអ្នកហើយស្គាល់ព្រះអង្គបានទៅធ្វើបុណ្យធ្វើអីហ្នឹងហើយជាពិសេសនៅថ្ងៃចូលឆ្នាំខ្មែរនេះខ្ញុំបាទជាអាចតែជាអនុស្សាវរីយ៍ដ៏គួរឲ្យចងចាំរបស់ខ្ញុំបកណាខ្ញុំបាទដែរដែលបានទៅគឺជួបរឿងរាវផ្លាច់ផ្លាយច្រើនជាពិសេសគឺការស្វាគមន៍ពីបងប្អូននិយាយលោកតាណាអញ្ចឹងក៏ខ្ញុំសប្បាយចិត្តមែនទែនដូច្នេះហើយខ្ញុំក៏សម្រេចចិត្តថាទោះបីជាខ្ញុំត្រឡប់មកបាត់ដំបងអត់ទាន់បានទៅស្រុកកំណើតក្តីខ្ញុំក៏ត្រូវតែត្រឡប់ទៅម្សាទៀតទៅវត្តសុទ្ធអញ្ចឹងក៏មកដល់ខេត្តកំពង់ឆ្នាំងនេះថ្ងៃទី20ហើយរងចាំចូលរួមកម្មវិធីបុណ្យនៅថ្ងៃស្អែកដូច្នេះហើយបងប្អូនអាចរងចាំទស្សនាវីដេអូថាតើយ៉ាងម៉េចប៉ុន្តែ
អឺបើសិនជាខ្ញុំមិនទៅថតនៅថ្ងៃពិសេសនេះទេវាគួរឲ្យស្ដាយហើយអ្វីគួរឲ្យស្ដាយគឺតាមពិតទៅខ្ញុំប្រកាសខ្ញុំបាទបានធ្វើដំណើរថតសកម្មភាពក៏ដូចជាស្ពានតាំងពីដើមមកតាំងពីថ្ងៃចុះក្រុងពលីតាំងពីកសាងបានបន្តិចបន្តិចអីហ្នឹងមកហូហែមកហើយដល់ពេលហើយ 100% យើងមិនបានទៅថតគួរឲ្យស្ដាយសម្រាប់ខ្ញុំហើយខ្ញុំគិតថាវាក៏គួរឲ្យស្ដាយសម្រាប់ fan បងប្អូនដែលគាំទ្រណាអ្នកគាំទ្រដេកមើល TV ថ្ងៃឆ្លងស្ពានពិសេសហ្នឹងគួរតែថតឲ្យគាត់មើលផងអញ្ចឹងទៅខ្ញុំក៏បានសន្យាជាមួយគាត់ហើយមានបងប្អូនលោកយាយលោកតាខ្លះគាត់ក៏ comment ថាលោកគ្រូថ្ងៃឆ្លងស្ពានទៅដែរទេខ្ញុំក៏ថាទៅអូខេដល់ពេលដែលខ្ញុំថាទៅហើយគឺទៅហើយអញ្ចឹងចេះបងប្អូនស្ពានដែលខ្ញុំមើលទៅឃើញថ្ងៃចូលឆ្នាំខ្ញុំចាប់ផ្ដើមថ្ងៃបុកគ្រីខ្ញុំឈប់និយាយត្រឹមហ្នឹងខ្ញុំនិយាយត្រឹមថ្ងៃមុនចូលឆ្នាំមួយថ្ងៃបាទមុនចូលឆ្នាំមួយថ្ងៃគឺថ្ងៃទី12បាទមុនហ្នឹងថ្ងៃទី12ថ្ងៃទី11ខ្ញុំទៅហើយមែនទេបងខ្ញុំទៅហើយតែថ្ងៃទី12ខ្ញុំត្រឡប់ទៅម្សាទៀតនៅវត្តនោះវត្តសុទ្ធនៅពេលដែលខ្ញុំទៅខ្ញុំឃើញព្រះអង្គហ្នឹងគឺឃើញព្រះអង្គគង់មានសង្ឃដីកាជាមួយនឹងលោកជំទាវដែលជាម្ចាស់ស្ពានណាហើយក៏ព្រះអង្គមកទតមើលស្ពានហ្នឹងគឺកាលហ្នឹងមិនទាន់ហើយ 100% ទេតែក៏គោបំណងរបស់លោកជំទាវសិង្ហចន្ទហេងដែលជាម្ចាស់ស្ពានឧបត្ថម្ភកសាងហ្នឹងគាត់ចង់ឲ្យស្ពានហ្នឹងហើយនៅថ្ងៃមុនថ្ងៃចូលឆ្នាំបាទថ្ងៃទី13អញ្ចឹងទៅក៏ព្រះអង្គទតមើលផងហើយលោកជំទាវក៏អង្គុយនៅនឹងមើលផងគឺដុតដីដុតជើងសស្រាក់សស្រាំមិនពេលតាំងពីកលឹមបាទគឺធ្វើម៉េចឲ្យហើយអញ្ចឹងពេលព្រឹកហ្នឹងខ្ញុំទៅផ្ដិតយករូបភាពឃើញស្ពានហ្នឹងក៏ខ្ញុំគិតថាហើយបានត្រឹមខ្ញុំថា 70% អីទេណាតម្លើងកាលហ្នឹងតម្លើងក្បាលនាគខ្លួននេះបានតែមួយជាងទេនៅមួយជាងទៀតហើយថ្មកំរាលគេហៅថាស្ពានដែលដាក់បន្ទប់ឲ្យស្មើហ្នឹងក៏មិនទាន់ហើយដែរនៅច្រើនមែនទែនអញ្ចឹងក្តីបារម្ភរបស់លោកជំទាវគាត់ថាគឺបារម្ភខ្លាចមិនហើយគោបំណងរបស់គាត់គឺចង់ឲ្យស្ពានហ្នឹងឲ្យហើយហើយបានមនុស្សបាទបានមនុស្សមនីហ្នឹងគឺធ្វើដំណើរឆ្លងកាត់ឲ្យចំថ្ងៃចូលឆ្នាំតាំងពីថ្ងៃទី13ហ្នឹងទៅបាទថ្ងៃទទួលទេវតានឹងរហូតមកណាចង់ឲ្យបានមានមនុស្សឆ្លងឲ្យគាត់បានឃើញបានអីចឹងទៅអញ្ចឹងក៏មានការសស្រាក់សស្រាំមិនពេលទាំងយប់ទាំងគឺតែទាំងព្រឹកបលុំមកដុតដៃដុតជើងហើយជាងដែលអាសតូចស្ទូចដុំថ្មក្តីជាងគ្រប់ទាំងអស់គ្នានឹងគឺត្រូវដុតដៃដុតជើងសស្រាក់សស្រាំធ្វើម៉េចឲ្យហើយហើយខ្ញុំក៏ក្តៅដែរដល់ម៉ោងបាយថតឲ្យហើយខ្ញុំគិតថាពួកគាត់សម្រាប់ហើយណាជំទាវអញ្ជើញទៅផ្ទះទៅអីវិញហើយខ្ញុំក៏ត្រឡប់ទៅខេតរូកាហ្វេមកកៅសិនស្រាប់តែខ្ញុំត្រឡប់មកវិញខ្ទង់ម៉ោង3ក៏នៅតែឃើញជាងធ្វើនឹងសស្រាក់ស្រាំឲ្យលោកជំទាវក៏មិនទៅណាដែរក្នុងឯកសន្តានវិស្វករណាបងប្អូនគាត់នៅឈោមើលឈោអីនឹងឯងហើយមើលទៅអារម្មណ៍របស់គាត់នឹងខ្លាចស្ពានមិនហើយអញ្ចឹងនៅពេលដែលសស្រាក់ស្រាំធ្វើទាំងដុតដៃដុតជើងមករហូតដល់យប់ខ្ទង់ម៉ោង7
យ៉ាខ្ទង់ម៉ោង7ហ្នឹងគឺអសនីអីហើយក៏សន្មតថាស្ពានហ្នឹងហើយតែមិនមែន 100% ទេតែហើយអាចមានរូបរាងនីដាក់អីដើរបានអីទាំងអស់នៅតែសម្អាតបិទគេហៅថាបាយអបាយអីឲ្យស្អាតលម្អិតឲ្យស្មូសឲ្យរលូន 100% ហ្នឹងមិនតាន់ទេតែប៉ុន្តែស្មាតនឹងហើយអាចដើរបានគេថាមិនតាន់បានសម្អាតបិទបាយអបាយឲ្យរលោងណាអញ្ចឹងក៏បានហើយទៅហើយដល់ពេលយប់ថ្ងៃទី12អញ្ចឹងយប់ថ្ងៃទី12ក៏ហើយសួរថាឲ្យមនុស្សម្នាដើរឆ្លងហ្នឹងហើយនៅយប់ថ្ងៃទី12ហ្នឹងបាទនៅយប់ថ្ងៃទី12ហ្នឹងក៏ឃើញព្រះអង្គនិមន្តព្រះអង្គគ្រូធម្មវិនិស័យចន្ទមณีព្រះអង្គនិមន្តមកប្រោះព្រំហើយណាព្រះអង្គក៏ប្រោះព្រំទឹកអីតិចតួចជាលក្ខណៈគេហៅថាធ្វើពិធីតូចតាចទីតូចតាចបានន័យថាมันអាចឲ្យមនុស្សដើរឆ្កុយឆ្កុយដោយមិនទាន់បានធ្វើពិធីអីទេអញ្ចឹងណាឃើញព្រះអង្គក៏ប្រោះព្រំបើកផ្លូវស្ពានអីជាបដិសន្ធដើម្បីឲ្យបងប្អូនយើងបានធ្វើដំណើរឆ្លងស្ពានហ្នឹងអញ្ចឹងព្រឹកឡើងព្រលឹមឡើងណាព្រះអង្គប្រោះព្រំពេលយប់អីលាយទាំងហើយព្រលឹមឡើងក៏ដល់ថ្ងៃទី13ដែលជាថ្ងៃទទួលទេវតាហ្នឹងបងប្អូនថ្ងៃហ្នឹងដំបូងមកហើយក៏មនុស្សម្នាមកបដាមិនជាច្រើននៃពេកទេថ្ងៃហ្នឹងដោយសារតែមនុស្សម្នាគាត់ចំណាយពេលជាមួយគ្រួសាររៀបចំផ្ទះសំបែងដើម្បីទទួលទេវតាពេលយប់ទេវតាចុះម៉ោង10មកអញ្ចឹងក៏ឃើញមនុស្សខ្លះក៏គាត់មកអញ្ជើញមកវត្តហើយក៏បានធ្វើដំណើរឆ្លងស្ពានឃើញថតរូបថតអីចឹងទៅហើយនៅក្នុងកម្មវិធីនោះក៏ថ្ងៃចុងក្រោយខ្ញុំសូមនិយាយកាត់ដល់ថ្ងៃចុងក្រោយដែលត្រូវយើងនិយាយបន្តបន្ទិនជាមួយនឹងការឆ្លងស្ពានហ្នឹងណាថ្ងៃចុងក្រោយនៃចូលឆ្នាំគឺជាថ្ងៃឆ្លងថ្ងៃគេហៅថាស្រង់ព្រះហើយក៏ជាថ្ងៃព្រឹត្តិការណ៍ធំដែរដែលព្រះអង្គធ្វើពិធីគេហៅថាអញ្ជើញទេវតាបើមិនទេគេហៅថាបំពុះខ្សាច់ឲ្យคล้ายទៅជាចលាមនីចេតដីដែលមានមនុស្សប្រុសស្រីមករាប់ម៉ឺននាក់គឺជាព្រឹត្តិការណ៍មួយដែលគួរឲ្យចងចាំដែរខ្ញុំបានផ្ដិតយកវីដេអូបងប្អូនអាចចូលមើលបានហ្នឹងទៅហើយនៅថ្ងៃស្រង់ព្រះខ្ញុំក៏បានទៅថតសកម្មភាពស្រង់ព្រះហ្នឹងឃើញព្រះពុទ្ធព្រះអង្គខ្មៅហើយក៏បានជួបព្រះអង្គគ្រូធម្មវិនិច្ឆ័យចន្ទមณีហើយក្នុងឱកាសនោះឯងក៏បានជួបលោកជំទាវក៏បានជួបលោកជំទាវសៀងចន្ទហេងដែលជាអ្នកកសាងស្ពានហ្នឹងណាតាមពិតគាត់ក៏មានញាតិញោមពុទ្ធបរិស័ទគាត់ចូលរួមកសាងទាំងក្នុងស្រុកនិងក្រៅស្រុកបន្តិចបន្តួចជាមួយគាត់តាមសទ្ធាហ្នឹងណាបាទក៏ឃើញចូលរួមថតវីដេអូថតអីចឹងទៅហើយខ្ញុំក៏សួរគាត់ទៅណាបងប្អូនសួរគាត់អំពីដំណឹងនៃការកសាងតើកសាងដល់ណាដល់ណីហើយកសាងហ្នឹងហើយតើកម្មវិធីហ្នឹងគេធ្វើម៉េចអីម៉េចចឹងបងប្អូនតោះឥឡូវយើងទៅស្ដាប់សម្ដីផ្ទាល់គាត់តែម្ដងថាតើកម្មវិធីហ្នឹងប្រព្រឹត្តនៅពេលណាធ្វើអីខ្លះតោះចូលទៅមើលជាមួយគ្នាតែម្ដងបាទខ្ញុំសូមជួយបញ្ជាក់ថ្ងៃឆ្លងស្ពាននោះខ្ញុំទៀវឆ្លងស្ពានហ្នឹងបាទបាទល្ងាចថ្ងៃ21ហើយព្រឹកថ្ងៃ22ថ្ងៃថ្ងៃ1សុទ្ធមុនណោះបាទល្ងាចថ្ងៃ21ប្រុងពលីសូត្រមុនបាទអូថ្ងៃទី22បើហើយប្រុងពលីសូត្រមុនទេសនាដល់ព្រឹកថ្ងៃ22ប្រគេនទីគូប្រសំហើយប្រកាសហេតុប្រកាសអីទៅកាត់សេបូលមករកបាទដឹកស្លើប្រហែលថ្ងៃមុនឃើញលៀកពាក់ជីវិតស្វាក់កងថ្ងៃនេះលៀកពាក់ដូនជីម្ដងថ្ងៃនេះអូបាទបាទ
អាចស្អាតគ្រប់កលៈទេសៈអរគុណច្រើនខ្ញុំទៀតបាទបងប្អូនហើយក្រោយពីស្ដាប់សម្ដីរបស់ជំទាវសិង្ហចន្ទហេងដែលគាត់ជម្រាបជូនដំណឹងជូនបងប្អូនហើយច្បាស់ហើយណោះគឺនៅល្ងាចថ្ងៃទី21គឺមានការប្រារព្ធក្រុងពលីឬក៏ស្អីកម្មវិធីសម្ដែងព្រះបរិត្តសម្ដែងបឋមពិសេសទេសនាអីចឹងទៅហើយនៅព្រឹកថ្ងៃទី22យើងនឹងមានការរាប់បាតអីមានកម្មវិធីអីផ្សេងផ្សេងទៀតដូច្នេះហើយខ្ញុំប្រកាសខ្ញុំបាទនឹងផ្ដិតយករូបភាពកម្មវិធីបុណ្យនៅនឹងស្ពាននឹងទាំងមូលចែកជូនដល់បងប្អូនទស្សនាហើយសម្រាប់បងប្អូនដែលបានមើលវីដេអូនេះខ្ញុំជឿជាក់ថាបងប្អូនជាពិសេសបងប្អូនដែលនៅក្រៅប្រទេសបងប្អូននៅក្រៅប្រទេសហ្នឹងគឺមានការនឹកស្រុកនឹកស្រែណាដែលអាចបានជើញមកស្រុកខ្មែរអីគាត់ក៏បានមើលវីដេអូខ្លះទិដ្ឋភាពនៅស្រុកខ្មែរខ្លះតាមតំបន់ខ្លះដែលខ្ញុំបានធ្វើជូនហ្នឹងគាត់ក៏សប្បាយចិត្តដែរហើយឆ្លៀតដល់ឱកាសនេះខ្ញុំសប្បាយចិត្តណាស់ដែលទទួលបានការស្វាគមន៍បងប្អូនលោកយាយលោកតាយើងគាត់រស់ស្គាល់ក៏ហៅអូដេកមើល TV ដេករៀនអោបយើងដូចកូនដូចចៅអញ្ចឹងណាខ្ញុំក៏សប្បាយចិត្តមែនទែនប៉ុណ្ណឹងគឺខ្ញុំមានអារម្មណ៍ថាគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំហើយតាមពិតទៅការដើរថតដើរអីនេះក៏ចំណាយច្រើនដែរទាំងការគេងទាំងញ៉ាំទាំងថ្លៃសាំងថ្លៃអីហ្នឹងគឺចំណាយច្រើនក៏ប៉ុន្តែវាស័ក្តិសមនឹងតម្លៃដែលខ្ញុំបានធ្វើទៅក៏មានបងប្អូនមិនមែន100នាក់គឺក៏គ្រប់ត្រួតទាំង100នាក់ទេក៏អ្នកខ្លះក៏ចូលចិត្តតែខ្ញុំសូមជ្រើសរើសយកតែបងប្អូនដែលចូលចិត្តទៅចោះណាបងប្អូនដែលមិនចូលចិត្តខ្ញុំមិនអាចបង្ខំបានហើយខ្ញុំក៏អត់ទទួលមនុស្សជាមួយពួកគាត់ដែរព្រោះមនុស្សយើងមានការចូលចិត្តមានការយល់ខុសៗគ្នារីឯខ្ញុំក៏បានធ្វើអ្វីដែលខ្ញុំគិតថាធ្វើទៅបានជាប្រយោជន៍ខ្លះដល់បងប្អូនដែលបានគាត់មិនបានមើលក៏នៅឆ្ងាយក្រៅប្រទេសគាត់មិនបានត្រឹមតែឃើញព្រះអង្គឃើញស្រុកឃើញស្រែឃើញយិត្តញោមឃើញស្អីឃើញព្រឹត្តិការណ៍អីហ្នឹងទៅហើយខ្ញុំអត់មានទៅបំភ្លឺបំភ្លៃអីទេអត់មានទៅបំភ្លឺថាព្រះអង្គចេះហោះចេះហើរឬអស្ចារ្យអីទេគឺខ្ញុំស្ថិតនៅក្នុងចំណុចកណ្ដាលមួយថាកសាងហ្មិចព្រះអង្គទេសនាហ្មិចទិដ្ឋភាពវត្តហ្មិចអីហ្មិចបងប្អូនវិនិច្ឆ័យខ្លួនឯងថាខុសឬត្រូវអីអានឹងស៊ីសងលើបងប្អូនទេខ្ញុំគឺបានត្រឹមតែផ្ដិតយករូបភាពឬវីដេអូតែប៉ុណ្្នឹងឯងអញ្ចឹងណាក៏ប៉ុន្តែក៏ខ្ញុំសូមជ្រើសរើសយកបងប្អូនដែលចំនួនបងប្អូនដែលចូលចិត្តចោះបងប្អូនដែលគាត់ចូលចិត្តគាត់អបអរសាទរគាត់អ្នកខ្លះក៏គាត់ហុចបាយឲ្យយើងហើយអរគុណច្រើនលោកអ៊ំដែលបានដាក់បាយកញ្ចប់ឲ្យខ្ញុំហើយអត់បានញ៉ាំសុំទោសផងដោយសារតែពេលហ្នឹងគឺប្រញាប់ទៅថតព្រះអង្គក៏អត់បានហូបបាយប្រតិបត្តិទៅហើយឆ្លៀតនៅឱកាសនេះក៏អរគុណចុងភៅវត្តសុទ្ធដែលបានឲ្យបាយហូបអីដែរអញ្ចឹងណាហើយខ្ញុំក៏គ្មានអីទេក្រៅពីម្រាមដៃ10គោរពអរគុណបងប្អូនប្រុសស្រីដែលបានគាំទ្រខ្ញុំគោរពស្រឡាញ់ផ្ដល់ភាពកក់ក្ដៅនៅស្នាមញញឹមនិយាយសម្ដីល្អកាន់គ្នានឹងគ្នាក្នុងនាមជាខ្មែរស្ដាប់ភាសាខ្មែរបានណាអញ្ចឹងក៏ខ្ញុំបាទសូមអរគុណបងប្អូនទាំងអស់គ្នាហើយជូនពរបងប្អូនសុខសប្បាយយើងនឹងជួបគ្នានៅវីដេអូក្រោយអំពីទិដ្ឋភាពបុណ្យឆ្លងស្ពានបុរាណជាមួយគ្នានៅវត្តសុទ្ធណាថាមានអ្វីអីយើងចាំជួបគ្នានៅឱកាសក្រោយណាបងប្អូនណាបាទតោះឥឡូវនៅពេលនេះយើងអាចចូលទៅមើលវីដេអូខ្លះខ្លះបាទសบายសบายនៅក្នុងកតុយវីដេអូនេះណាជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណសូមជម្រាបលាមកអីមកប៉ុន្មានថ្ងៃហើយចាខ្ញុំបានមកដល់ពីសុភេនោះ5ថ្ងៃ5ខែណោះអូហើយបងបានជួបគ្នាទីនីសៃណោះនៅវត្តសាស្ត្របាទទីនីសៃគ្រូអញ្ចឹងខ្ញុំបัฒនាតែចង់ជួបហើយនឹងលោក
បាទបាទបាទអើបាទបាទសុខសប្បាយណាស់ហើយថ្ងៃឆ្នាំថ្មីណាស់បាទជម្រាបលាបាទបាទបាទណាកុំបងប្អូននិយាយបើនិយាយឲ្យខ្លីមកខ្ញុំក្រោយពីថតហើយដល់ពេលយើងអស់កម្លាំងដាក់បាយវត្តបាទដាក់វាប្នែឯងនេះអីវាប្នែឯងមិនខ្មិចនេះឆ្លងកកកោនៅវត្តសត្វយើងហើយបើនិយាយឲ្យខ្លីមកយើងអស់លេងឯងថតថតអស់ដាក់បាទដាក់ចឹងអរគុណលោកយាយលោកតាដល់បងអរគុណលោកយាយហើយមិនអីទេយើងចូលឆ្នាំនេះរស់ហើយយើងអរនេះដល់រហូតដល់រហូតអរគុណចាស់បងប្អូនយើងបានទស្សនាឥឡូវហ្នឹងដល់ម៉ោង3យប់ហើយបងប្អូនអស់ពេកអស់លីងហ្មង